អង្គជុំនឹងជម្រះកាសបន្តកិច្ចដំណើរការនៃទិសសមការនិងផ្ដល់វិធានការជូនទៅក្រមវិទ្យាការពីក្តីលោកគឺសំផនដើម្បីមានឱកាសបន្តការតាំងសម្ពោធនេះដល់ចំពោះអ្នកជំនាញបងអង្គទីសិនលោកក្រមវិទ្យាការពីក្តីលោកគឺសំផនសូមជ័យលោកអាចារ្យកូពេ មេធាវីកូពេសូមអរគុណលោកប្រធានខ្ញុំមានសំណួរមួយចង់សាក់សួរចង់ឲ្យមានការបញ្ជាក់ថាតើសាក់សី ខ្ញុំសូមអានសម្រងមួយនៅក្នុងឯកសារដែលបងចូលទៅក្នុងទេហ្វាសដោយសារប្រញ្ញាដែលជារបាយការណ៍ភីប៊ីសដែលលោកស្រីបានរៀបរាប់ថាគឺជាដំណឹងពីប្រទេសកម្ពុជាគឺឯកសារអឺ3/1/5បាទខ្ញុំថាសោកស្ដាយដែរដែលមានរាជវិសាអង់គ្លេសហើយអញ្ចឹងសូមអ្នកបកប្រែអង់គ្លេសបកប្រែសុំទោសដែលខ្ញុំអានអង់គ្លេសមិនសូវច្បាស់មេរូអឺ នៅព្រឹកថ្ងៃ20ខែធ្នូសាស្ត្រាចារ្យជនជាតិអង់គ្លេសនិងជនជាតិអាមេរិកបានមកដល់ជំរំជនភៀសខ្លួននៅកំពែងអ្នកទាំងអស់គ្នានេះចាប់អារម្មណ៍ជាមួយនឹងព័ត៌មានទាក់ទងនឹងការសម្លាប់ការសម្លាប់រង្គាលនិងការកំទេចទៅលើខ្មាំង វៀតណាមនិងបងប្អូនកម្ពុជាក្រោមដែលភៀសខ្លួននៅក្នុងប្រទេសកម្ពុជាបាទសូមចាប់ការដកស្រង់បាទសំណួរខ្ញុំដូចតទៅនេះតើលោកបានចូលទៅមើលជំរំមួយនៅកំពែងនៅថ្ងៃទី21ធ្នូដែរឬទេនៅពេលដែលលោកស្រីមកធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជា តើលោកស្រីបានសម្ដែងសំណើជាមួយនឹងជនភៀសខ្លួននៅក្នុងជំរំនោះដែរឬទេ Yes ចម្លើយគឺជួបជាមួយមនុស្សមួយចំនួននៅទីនោះ តើលោកស្រី ចាំពីអ្វីដែលគេបានប្រាប់លោកស្រីតាក់ទងទៅនឹងការប្រព្រឹត្តដែលជនភៀសខ្លួនទាំងអស់នេះទទួលរងពីសំណាក់វៀតណាមដែរឬទេ ចម្លើយបើសិនបើខ្ញុំចាំមិនខុសទេគឺវាមានបញ្ហាគឺមានមួយចំនួនអ្នកខ្លះគាត់និយាយថាគាត់មកប្រទេសកម្ពុជាដើម្បីរកចំណីអាហារហើយអ្នកទី2គឺដើម្បីស្វែងរកប្រាក់ចំណូល គឺថាយើងមិនមានពេលវេលាច្រើននៅទីនោះទេគឺយើងហាក់ដូចជាពេញពេញញាប់បន្តិចនៅពេលយើងទៅទីនោះដូច្នេះខ្ញុំចាំតែពីចំណុចនេះទេគឺទីមួយគឺរកអាហារទី2ដើម្បីរកប្រាក់ចំណូលដូច្នេះលោកស្រីមិនចាំពីការប្រព្រឹត្តជាក់លក្ខណាមួយដែលជនភៀសខ្លួនទាំងអស់នោះទទួលរងឬក៏លោកស្រីខ្លួនឯងមិនមានពេលវេលាដើម្បីចោទសំណួរទាំងអស់នេះទៅជនភៀសខ្លួនទាំងអស់នោះឬក៏លោកស្រីមិនចាំ On the right នៅពេលដែលយើងជិះកាត់គឺថាគេប្រាប់យើងថា
ក្រហមលោកស្រីបានលើកឡើងដោយតទៅនេះខ្ញុំសូមដកស្រង់ជាផ្លូវការតាមផ្លូវការសង្គ្រាមបានបង្កឲ្យមានមនុស្សស្លាប់ពីលានអ្នកនៅខាងលន់នល់ហើយនឹង 6 ឆ្នាំទៀតតងទៅទៅនឹងផ្ទៃដីដែលត្រូវបានបំផ្លាញខ្មែរ Ok, je vous remercie. បាទខ្ញុំយល់តាមចម្លើយរបស់លោកស្រីពេលរយៈ២ថ្ងៃចុងក្រោយនេះគឺថានៅផ្ដាល់ពេលចុងក្រោយហើយនឹងលោកស្រីមិនប្រកាសថាបានជួបប៉ុលពតទេអញ្ចឹងខ្ញុំយល់មិនសូវច្បាស់ថាគាត់នឹងជាមនុស្សក្នុងចំណោមដែលអ្នកដែលលោកស្រីចង់ជួបអញ្ចឹងខ្ញុំចង់សួរលោកស្រីថាតើលោកស្រីភ្ញាក់ផ្អើលដែរឬទេ ថាគេឲ្យបានថាតើលោកស្រីភ្ញាក់ផ្អើលដែរទេរឿងថាដល់ពេលចុងក្រោយហើយដែលគេឲ្យលោកស្រីចូលជួបគាត់ឬក៏មិនមានជាការភ្ញាក់ផ្អើល ដល់លោកស្រីនេះជាពាក្យលោកស្រីប្រើគឺថាចង់បើកចំហតើលោកស្រីបើលោកស្រីណែអាចពន្យល់បានថាតើការដែលគាត់ព្រមទទួលលោកស្រីនេះជាការបង្ហាញពីឆន្ទៈបើកទ្វារប្រទេសចំហដែរឬទេ ចំឡើយខ្ញុំចាំពាក្យរបស់គាត់គឺថាគាត់និយាយថាយើគាត់ជួបជាមួយយើងដើម្បីនិយាយអំពីអ្វីដែលតាក់ទងកន្លងមកហើយចំពោះលោកអៀងសេរីវិញគឺគេប្រាប់យើងអំពីការបើកចំហប៉ុន្តែចំពោះប៉ុលពតគាត់អាចបាននិយាយអំពីការបើកចំហប្រទេសនោះទេ
Je vais préciser. Vietnam chang lep tam bap te Cambodia thveu chea roat ranop muoy neu khnong sma an sa phan du chan Vietnam nang lut pong soviet dam bai krop nap khmae sia pu pol pot nang ke chea ជាផ្នែកមួយគឺថាធ្វើយ៉ាងណាហ្នឹងដាក់ឲ្យទៅជាអន្តរជាតិនៅក្នុងស្ថាប័នឌូចិនរបស់គេអញ្ចឹងក៏ត្រង់កន្លែងនេះខ្ញុំចង់និយាយថាតាក់តងទៅនឹងកតកាកក្រុងវ៉ាសូវីហ្នឹងក៏ប៉ុន្តែនៅក្នុងក្របខ័ណ្ឌនៃសង្គ្រាមត្រជាក់ហើយនឹងការថាសាព័ន្ធសម្ព័ន្ធមិត្តដែលយើងបាននិយាយកាលពីមិញខ្ញុំចង់សួរថាតើផ្នែកនេះនៃចម្លើយរបស់ប៉ុលពតនោះ ចម្លើយខ្ញុំនិយាយឡើងវិញគឺថាការបែកបាក់របស់សូវៀតគឺជាចំណុចសំខាន់របស់សង្គ្រាមនេះ Je reviendrai ensuite.
បាទបាទតាមទីខ្ញុំសូមត្រឡប់មិនយាយពីការភាសារបស់លោកស្រីជាមួយលោកអៀងសេរីនៅពេលក្រោយទៀតក៏ប៉ុន្តែឥឡូវនេះខ្ញុំសូមត្រឡប់មកនិយាយដោយសង្ខេបអំពីការស្លាប់របស់លោកថាសាខាត់វែលខ្ញុំមិននិយាយលម្អិតនោះទេក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់ពិនិត្យមើលឡើងវិញ ពីរបាយការណ៍ដែលលោកដុតម៉ានបានធ្វើហើយនឹងសូមផ្ដល់ផ្នែកមួយចំនួននៃរបាយការណ៍នេះជូនលោកស្រីដើម្បីឲ្យលោកស្រីធ្វើការអធិប្បាយគឺឯកសារ Donc le RN en anglais. Tout d'abord, enfin avant de citer en Donc, je commence ma citation en anglais. 5 a.m. មកនៅម៉ោង 3 ជាងបានឡានមួយបានមកដល់មុខផ្ទះយើងបុកមួយម្នាក់បានចេញពីក្នុងឡានហើយបានឡើងមកលើគឺមានសម្លេងគោះនៅក្បែរទ្វាររបស់ខ្ញុំគឺជួនប្រសិទ្ធគឺជាមន្ត្រីក្រសួងការបរទេសដែលទទួលខុសត្រូវលើការធ្វើទស្សនកិច្ចរបស់យើង Ma première question. ពីប្រតិកម្មរបស់លោកជួនប្រសិទ្ធដែរទេពេលដែលលោកបានជួបគាត់ពេលក្រោយប្រតិកម្មនឹងភ្លាមៗនោះតើការពីពណ៌នាលដែលដិតម៉ានបានធ្វើនៅក្នុងរបាយការណ៍នោះដូចនឹងអ្វីដែលដោយអាការៈលោកជួនប្រសិទ្ធទេដែលគាត់ថាឃើញថាគាត់នឹងដូចជារៀងភ័យស្លន់ស្លោបន្តិចដែរនៅពេលនោះ We were all ចម្លើយគឺយើងពិបាកចិត្តចឹងខ្លាំងអំទីពេលខ្លួនបានដូចឆ្ងាយជាងនឹងបន្តិចនៅខាងក្រោមបន្តិចនៅក្នុងរបាយការណ៍របស់គាត់ដិតម៉ាននឹងគាត់បានបញ្យល់ទៅជូនគាត់ថាជូនប្រសិទ្ធនឹងផ្ដាល់សេចក្តីបញ្យល់ដូចតទៅនេះបាទអញ្ចឹងខ្ញុំសូមដកស្រង់ជាភាសាអង់គ្លេសម្ដងទៀត Prasad ban rib rop tha ampeu ni chea panha nayobai dambei thveu ai jeung bak mok da tha jeung man aich ka pi mit phak robos jeung ban kot nige tha pheravak chun ban dang ampi tang os ni keu mok pi khang lach robos kampuchea hai thveu ai khoy chmuoh da prateh kampuchea tha jeung keu chea neak samlap ប្រហែល ថ្ងៃ ក្រោយ មក គឺ ថា របប កម្ពុជា ត្រូវ បាន ឈ្លាន ពាន ដោយ វៀតណាម
Je poursuis sur de la page. Finally, This seems out of the question. Ambush to kill us all. Okay. And from lengthy conversation with Colonel. Je comprends de ce rapport. Vous avez déjà dit. Nikuchi, Tasana, Philip Short,
គឺជាគឺថាបានថាគឺវៀតណាមជាអ្នកទទួលខុសត្រូវនៃការវាយប្រហារលើនេះបើមិនមានអឺមិនមានអ្នកណាគ្មានអ្នកណាច្បាស់ជាងវៀតណាមនោះទេក្នុងការធ្វើនឹងទៅបីទៅបីជាយ៉ាងណាក៏ដោយមេរៀននៃការស្លាប់របស់លោកប្រធានសូមឲ្យលោកមេធាវីគាត់និយាយយឺតបន្តិចវួយបកអត់តនេះលោកប្រធាន ជាយ៉ាងណាក៏ដោយមេរៀននៃការស្លាប់របស់លោកខាត់វែលនេះគឺថានៅខែធ្នូឆ្នាំ1678នេះគឺបានបង្ហាញថាស្ថានភាពមិនអាចគ្រប់គ្រងបានទេបាទសំណួរខ្ញុំសួរថាតើលោកស្រីធ្លាប់បានលើកគេនិយាយអំពីការសន្តានបែបនេះថាការនៃការសម្លាប់លោកខាត់វែលនេះគឺដើមមានដើមចំចេញមកពីខាងក្រៅទេដូចជាកំងដូវៀតណាមជាដើមតើលោកស្រីមានបានធ្លាប់លើការគេនិយាយដូចនេះទេ ចំណែកដោយតែខ្ញុំបានបញ្ជាក់អញ្ចឹងអៀងសេរីបាននិយាយនៅក្នុងពិធីបុណ្យសពខូវីដគាត់បានបន្ទោសទៅលើវៀតណាមអឺ ពីការសម្ភាររបស់លោកអៀងសេរីនៅឆ្នាំ1861គឺដល់បានន័យថាមិនយូរប្រហែលទេក្រោយពីពេលដែលលោកជួបគាត់នៅឆ្នាំ1978គឺលោកអៀងសេរីបាននិយាយអំពីការធ្វើដំណើររបស់លោកស្រីឡើងវិញការដកស្រង់នេះមិនទាំងស្រុងទេប៉ុន្តែខ្ញុំសូមត្រឡប់មកនិយាយ Je suis désolé, j'ai pas fait mon travail. I could assist if just if council would like. I believe. ខ្ញុំគិតថាខ្ញុំអាចជួយបានភាសាអង់គ្លេសមានហើយវាដូចគ្នានឹងភាសាអង់គ្លេសផងដែរគឺមានចំពោះភាសាខ្មែរគឺមាន0038 0៣4២5 01 ដល់5 02 Je vous remercie, monsieur. Simplement. បាទកម្មការពេលវេលាតកតងទៅនឹងកលតិសៈនៃកិច្ចសម្លេចសម្ដាលនេះតើលោកស្រីអាចជម្រាបតឡាកាបានទេថាតើលោកស្រីបានជួបលោកអេងសេរីក្នុងតាមលក្ខណៈណាហើយគេរៀបចំការសម្ភាសន៍គ្នានេះរបៀបណាដែរពេលសម្ភាសន៍នោះមានតែគាត់ជាមួយនឹងលោកស្រីទេឬក៏មានអ្នកកសែតផ្សេងទៀតដែរ Désolé pour ce café. បាទសូមផ្ទៃទោសដែលមានការច្របល់បន្តិចអញ្ចឹងលោកស្រីមានបានទទួលឯកសារហ្នឹងហើយ
ទាំងពីរអ្នកទាំងពីរអ្នកតែម្ដងខ្ញុំជួបនៅទីក្រុងញូវយ៉ក Je vous remercie de cette présence. បាទខ្ញុំសូមអរគុណដែលបានឆ្លើយបំភ្លឺនេះប៉ុន្តែផ្នែកដែលខ្ញុំចាប់អារម្មណ៍ជាពិសេសនោះគឺកន្លែងដែលគាត់និយាយអំពីខែធ្នូឆ្នាំ 1978 ដែលគាត់និយាយថាម៉ាឡេស៊ីឆ្នាំ 1978ត្រង់ចំណុចហ្នឹងលោកស្រីឃើញទេ លោកស្រីរកឃើញហើយនៅ và cái này nó cứ còn dây pi và dạ pi nó hơi cái thằng nâu pi nó nâu sầm mày nó mà nó nâu tê nâu cam với chứ như vậy thằng dương ai chân nè vì pro tháp pol pol chưa chạy thằng dương ai chân nè chưa không vong của chó khi nhầm của thằng nick chia cả căn phòng bà rục xây to lại còn vậy thằng còn dây pi cả thua đầm nào rồi khi nhầm hay là Michael Richard Cardwell cả lúc khi nhầm pro bà rám nữa khi nhầm pro bà rám khang mệt tên បញ្ហាផ្ទៃក្នុងនោះស្មុគស្មាញនៅពេលដែលខ្ញុំត្រឡប់មកពីធ្វើការធ្វើដំណើរពីបរទេសនៅឆ្នាំ 1978នោះបញ្ហាកាន់តែខ្លាំងឡើងអ្វីដែលខ្ញុំព្រួយបារម្ភនោះគឺជាការធ្វើរដ្ឋប្រហារនៅក្នុងប្រទេសតែម្ដងមិនមែនជាការលុកលុយពីខាងក្រៅនោះទេខ្ញុំការនោះខ្ញុំមិនដឹងថាតើអ្នកណាអ្នករៀបចំការធ្វើរដ្ឋប្រហារនោះទេការនោះនោះ ខ្ញុំអេបាទសំណួរទីមួយរបស់ខ្ញុំគឺបាទលោកស្រីលើខ្ញុំទេអត់បញ្ហាទេអញ្ចឹងសំណួររបស់ខ្ញុំទីមួយនេះតែអ្វីដែលខ្ញុំតាមអានមិញទេតកតងដល់ហ្នឹងគឺខ្ញុំចង់សួរថា ថាដល់ពេលក្រោយមកហើយនៅពេលដែលលោកសម័យមើលការធ្វើទស្សនកិច្ចឡើងវិញតើលោកកាលនោះលោកមានស្រីមានទទួលអារម្មណ៍ថាអៀងសេរីហ្នឹងគាត់មានប្រួយបារម្ភដែរតាមរយៈការសម្ភាសន៍ជាមួយគាត់នៅកាលនៅឆ្នាំ1978ខ្ញុំសួរថាពេលក្រោយមកអ្នកស្រីមានយល់ឃើញថាអញ្ចឹងទេ គាត់និយាយថាគាត់មានការព្រួយបារម្ភចំពោះវៀតណាមគាត់អត់និយាយអំពីសន្តិសុខទីក្នុងទេលោកស្រីបានជួបគាត់នៅឆ្នាំ1981អំពីគាត់និយាយពីបញ្ហាផ្ទៃក្នុងនោះតើនៅក្នុងខាតតើ លោកស្រីមានបានឃើញឯកសារឬបានឯកសារហើយឬក៏សក្ខីកម្មណាដែលនិយាយអំពីការប៉ុនប៉ងសម្លាប់ប៉ុលពតឬក៏មេដឹកនាំផ្សេងទៀតឬក៏និយាយអំពីការប៉ុនប៉ងធ្វើរដ្ឋប្រហារមុនឆ្នាំ1978ទេអានេះខ្ញុំចង់និយាយថានៅក្នុងក្របខណ្ឌនៃការស្រាវជ្រាវរបស់លោកស្រីបាទ នេះគឺជាការបញ្ជាក់តូចមួយទេខ្ញុំលើមេធាវីការពារក្តីស៊ូពីមុនគាត់បានអានឯកសារ1980ប៉ុន្តែអង់គ្លេសដែលខ្ញុំមាននេះឯកសារហ្នឹងគឺមានកាលបរិច្ឆេទនៅត្រង់ទំព័រមុខថា 22 កក្កដា 1981ហើយយើងកំពុងនិយាយគ្នាអំពីបញ្ហាឆ្នាំ 1981និយាយតាមអង់គ្លេសខ្ញុំបាទគឺជាបានយល់ បាទខ្ញុំបាននិយាយថាឆ្នាំ1981តើហើយអញ្ចឹងលោកស្រីបើកែក៏គាត់យល់ស្របដែរអញ្ចឹងឥឡូវខ្ញុំសូមត្រឡប់មកសួរសំណួរហ្នឹងវិញខ្ញុំសួរដដែលឬក៏លោកស្រីនឹងចាំសំណួរខ្ញុំទេខ្ញុំសូមម្ដងទៀតអញ្ចឹងបាទសំណួរខ្ញុំចង់ដឹងថាបាទលោកស្រីត្រូវការខ្ញុំនិយាយឡើងវិញទេអញ្ចឹងអាចឆ្លើយបាន ជាញឹកញាប់គឺសេចក្តីសារភាពនៅទួលស្លែងគឺអញ្ចឹងប៉ុន្តែបញ្ហានៅត្រង់នេះគឺប្រជាជនត្រូវបានគេសម្លាប់ដោយសារថាគេចោទប្រកាន់ថាមានគោលបំណងធ្វើរដ្ឋប្រហារជាដើមឡាក់ប៉ុន្តែបញ្ហានៅត្រង់នេះគឺมันមានប្រព័ន្ធច្បាប់ទេនៅពេលហ្នឹងក្នុងប្រទេសកម្ពុជា
chẳng mình miên dự tử xa tha nẹ nà trâu bọt đòn tiết tô nô tà lá ca dô thiê rư cô tà lá ca nô nô tê. Nô tì ní cứ thay dự miên chào crom hai chào crom trâu bọt đòn tiết tô bà hà chào vứt ê chết đà mô chết đàn bánh tê. Dương dương ai nhận thức ca chọn bà can ban đòi xa tha bà chú chân trâu kì nòm khuôn mò tàng crom cru xa hai trâu xâm lạp cháu đòi mình miên phó tang đòi mình miên ca chung rung chung rè hay tê. Chẳng bên là dương thuốc ca sạc xa sao chứ dương khơi chùm nội nhị ai. Được chứ nè, lục sĩ mình thật lộp xâm phía chùm mùi nè nà tế đại ai bà chạy bàn thà miền ca bôn bông khăn ca thư vô rốt bà ha rư cơ ca bôn bông bà đùa rùm lùm khi mình chọn bà biệt rốt bà ha tế khi mình chọn dây bì ca bà đùa rùm lùm bôn bốt rồi có bục cột xây tiền lục xây miền trăm thế miền trăm tham miền bán sầm phe thế nhom nhom giấy cây bị cá sao chơi ai cả sao nhom trong giấy bị cá sầm phe chấm muối nước xả xây mà chấm luôn luôn trái thế cứ nhom chưa thà nhom có bùng ở cật nè bất năng thạc nhom trăm ban cây sầm phe chấm muối yên thì rất để miền ca này dây ông pi pa nhà hà nắng phân tay mình miền ai cứ xa thì cứ miền đi cao pi nè ní này dây thành che nè nụ dây thành che miền ở vây bằng hà tham miền rót miền pa nhà hà thôn cô không ca pon pon phù rót pa hà nụ tê miền ai cứ xa chim tọt tê cho chim po pa nhà hà to su tê không đồng đồng bay đầm đào mầm nái nữa ta được xây miền pon miền ở pin năng tế thành ở pin na đã rồi có crom nhiều bài na đã đầm miền phía tầng tại tàn tầng viên khné nó đầm bay đầm nam âm nai khné nó lực xây miền bán thuê cá sợi chỉ riêng rồi có bán sủng phi đầm bay tự tu bán pon đầm miền bẹp pon cá to su tây khnông nơi khnông cam chiệp chiệp thập tây một thi họ đôi chân nơi khnông cả nạ chân trai chân đám nông đầm miền cá và tìm một tung khné đầm bay đầm nam nai khné tam miền thế Sống tốt hợp kìm. Chà cứ vì chìa phần này mùi này chạy tà nà rô viên mà chung hay nâng bản đá phù một hiệp xinh xinh. Chẳng ta miền phiệp tàn tầng khăn đi tế rô viên nẹ tầng ọ nâng cài bì nẹ đầy nơi phù một hiệp nâng. At times, yes. Bây giờ nó cứ miễn. Chúc sư phụ. Trong trong đoạn này, chúng tôi dùng từ sư phụ đã bảo lục sấy ở bây giờ làm một phí. Chia phải xa bà răng cứ sôn sôn bàm muối bay bàm bay bàm bì bay. Chia phải xa ăn lễ. Sôn sôn bì bay bàm bì bàm bốn. Pram mui pram bay. Chia bây giờ khám ái sôn sôn pi bay pi bay buôn pram bay. Xong áp hệ tư phóng khi nhau mọi miền lệch tùm bò thế miền tà lệch ở Ấn. Bà hai chia pi rồi học sập bay. Ta mơ thử. Nhi chia clear. Nhi khi nông sụp phơi ra bò ở lục sấy. Đã khi nhau chọn án. Chúng sống đỏ sống. Cơ bản tay miền bà nhà hà ổng này. Miền ca vì ý khả nên là tam lưu phụ bình mọc bì bộ dô thiệp phùm phía bộ bìa nâng phùm phía đó. Cứ miền ca vì bà dụt khả nên là xong bình chọc các đỏ sống. Chúng sống nô tìm mũi. Tao lục sợi bàn bà phục mọc bì nà bẹ bọn tên nâng ổ bạc tập hệ ní. Person balok sray deng ta ta ka vi bijut khnie rvieng phum phiek bo pia hai nang phum phiek do ni vi kat lang nei sa avai da khnyom ro mon khoeng te no trong tompo nang lok sray kapung nyei chnam na da ap khnyom hi ke tôm bò đó cứ 263 lục sấy xong pinet mớ
ខ្ញុំគិតថាជួនកាលទៅប្រហែលជាអាចមានភាពខុសគ្នារវាងទំព័រផ្សេងផ្សេងនៃភាសាផ្សេងផ្សេងអញ្ចឹងខ្ញុំពិនិត្យមើលសភុនឹងសិនអាចបោះពុំទៅវាអាចលេខទំព័រផ្សេងគ្នាបើមានបោះពុំសំណៅផ្សេងគ្នាដូច្នេះសូមមន្ត្រីតុលាការលោកប្រធានសូមអនុញ្ញាតផ្ដល់ឯកសារនេះដែលខ្ញុំមាននឹងដៃនេះជូនទៅលោកស្រីអ្នកជំនាញ អ្នកមន្ត្រីរដ្ឋបាលតុលាការទទួលយកទៅធ្វើពីមេធាវីយកជូនថាជូនអ្នកជំនាញមានទេអូខេមានអំឡាច់ទេបាទស៊ីបងបាទសូមអរគុណអញ្ចឹងលោកស្រីរកឃើញហើយខ្ញុំគិតថាប្រហែលជាមានបញ្ហាបកប្រែទៅជាភាសាបារាំងដែរក៏មិនដឹង បើសិនជាលោកស្រីរកឃើញហើយលោកស្រីសូមនិយាយអំពីបាតុហេតុនោះហើយតើលោកស្រីបានប្រភពនោះមកពីណាដែរហើយវាការវាប្រយុទ្ធគ្នានោះវាមកពីមូលហេតុអីដែរ I was confused ខ្ញុំមានការច្បុកច្បល់ដោយសារលោកស្រីនិយាយអំពីពុំភាកបោពៀនិងពុំភាកដដខ្ញុំឃ្លានេះខ្ញុំមិននិយាយពុំភាកនោះទេខ្ញុំគិតថាខ្ញុំចាំមិនបានច្បាស់ទេប៉ុន្តែខ្ញុំអាចស្មានបាន In the beginning, ឧបតបហេតុនឹងគឺមានកើតមានឡើងនៅពេលក្រោយតែខ្ញុំមិនចាំច្បាស់ទេចឹងខ្ញុំចូលទៅឃ្លៀបផ្សេងទៀតលោកស្រីបានរៀបរាប់គឺនៅទំព័រ 204 ជាភាសាអង់គ្លេស ខ្ញុំ គិត ថា នេះ ជា បញ្ហា នៃ ការ បោះ ពុម្ព នេះ ថា មាន ការ បោះ ពុម្ព ឡើង វិញ អញ្ចឹង ប្រហែល ជា អាច មាន បញ្ហា គឺ EN ជា ភាសា អង់គ្លេស 00237909 ជា ភាសា ខ្មែរ 00232270 ជា ភាសា បារាំង គឺ ទំព័រ 204 ខ្ញុំ រក មិន ឃើញ EN ទេ សូម អភ័យ ទោស ប៉ុន្តែគឺទំព័រ 204 ជាភាសាបារាំង លោកនិយាយអំពីលេខាភូមិភាគ លោកនិយាយថា ពួកមេដឹកនាំគឺមានអំណាចណាស់ ដូចជាសោភឹមហើយនឹងតមុក ដែលគាត់បកស្រាយនយោបាយតាមតែការនឹកឃើញរបស់គាត់ សូមបញ្ចប់ការដកស្រង់ខ្ញុំគិតថាដូចតែអំបញ្ញមិញដែរតើលោកស្រីបានប្រភពមកពីណាលោកអានិលោកស្រីអានិជ័យអំពីលេខាភូមិភាគសោភឹមនិងតមុកនឹងបានទេលោកស្រីអាចជម្រាបបានទេអំពីរបៀបដំណើរការការងាររបស់ពួកគាត់ទាំងពីរនេះ តមុក គឺមានអត្តចរិតខ្លាំង ខ្លាំងៗណាស់តើលោកស្រីព្រៀបធៀបគ្នាលោកស្រីចង់បានចំណុចពិសេសត្រង់ណា En fait c'est un peu ខ្ញុំគឺភ្ជាប់ទៅនឹងសំណួរមុនរបស់ខ្ញុំ ខ្ញុំដឹងហើយថាលោកស្រីមិនចាំ អំពីប្រភពនៃការតវិយប្រយុទ្ធគ្នាផ្ទៃក្នុងអញ្ចឹងខ្ញុំចង់ដឹងពីរបៀបធ្វើការហើយនៅតាមចរិតរបស់លេខាភូមិភាគនៅពេលដែលលោកអ្នកជំនាញ Philip Short មកផ្ដល់សេចក្តីកម្មនៅទីនេះគាត់និយាយអំពីស្ដេចក្រាញ់នៅតាមភូមិភាគអញ្ចឹងខ្ញុំចង់ដឹងថាតើនៅក្នុងក្របខណ្ឌការងារស្រាវជ្រាវរបស់លោកស្រីនោះលោកស្រីអាចដឹងទេថាមានលេខាភូមិភាគសិទ្ធិដ៏មានអំណាចខ្លាំងដូចជាសោភឹមហើយនឹងតមុកជាដើមនេះដែលដូចទៅនឹងអ្វីដែ
ាត់ខ្លាំងណាស់
គេប្រឹងប្រែងធ្វើម៉េចឲ្យមានការត្រួតត្រានឹងឲ្យបានខ្លាំងខ្លាចាត់ទុកដូចជាមេដឹកនាំមួយដែលមានភាពខ្លាំងខ្លាខ្ញុំមិនដឹងនិយាយមិនឲ្យលើកនឹងទៀតទេ លោក ស្រី Baker រាល់ការពិភាក្សាគ្នាអំពី ដំណើរការផ្ទៃក្នុងនៅកម្ពុជាប្រជាធិបតេយ្យហើយនិងនៅតាមភូមិភាគនោះលោកស្រីបានឆ្លើយថានៅពេលជំនះនោះគឺថាមានភាពខុសគ្នាអញ្ចឹងហើយបានជាខ្ញុំសួរភ្ជាប់ទៅនឹងអ្វីដែលលោកស្រីបានឆ្លើយហើយនិងភ្ជាប់ទៅនឹងចម្លើយរបស់ Philip Short គឺមានគាត់និយាយថាមានការវាប្រយុទ្ធគ្នាដើម្បីអំណាចដណ្ដើមអំណាចហើយមាននិយាយថាលេខាភូមិភាគនឹងមានអំណាចខ្លាំងណាស់អញ្ចឹងខ្ញុំចង់ដឹងពាក់ព័ន្ធទៅនឹងបញ្ហាគោលនយោបាយនេះអញ្ចឹងហើយបានជាខ្ញុំសួរលោកស្រីថាលោកស្រីដឹងទេមានបានគិតពិចារណាឬក៏មានបានធ្វើការពាក់ព័ន្ធនឹងចំណុចនឹងទេគឺមានការវាដណ្ដើមអំណាចគ្នានៅផ្ទៃក្នុងហ្នឹងគេហៅដូចជាលោកអេនសេរីនៅពេលដែលគាត់ឆ្លើយជាមួយលោកស្រីនៅក្នុងកិច្ចស
ហើយនឹងវាយ៉ាងម៉េចនៅក្នុងកម្ពុជាជាធិបតេយ្យហ្នឹងបើធៀបគ្នាជាមួយនឹងភូមិភាគឯហ្នឹងអំណាចកម្ដាលនោះអញ្ចឹងសូមលោកស្រីជម្រាបពីបញ្ហានេះចាគឺខ្ញុំបានសិក្សាអំពីបញ្ហាហ្នឹងគឺទាំងមុនហើយនឹងក្រោយកិច្ចសម្ភារជាមួយអៀងសេរីការយកចិត្តទុកដាក់ចម្បងបំផុតខ្លាំងៗបំផុត មជ្ឈិមព្យាយាមគ្រប់គ្រងអំណាចត្រួតត្រាទៅលើភូមិភាគនៅក្នុងសិភៅខ្ញុំបាននិយាយអំពីនួនជានិយាយអំពីភូមិភាគឧត្តរហ្នឹងហើយភូមិភាគឧត្តរដែលនិយាយថាមានការបាត់បង់នៅខ្សែអត្តមួយចំនួនហើយភូមិភាគឧត្តរគឺស្ថិតនៅ ក្រុមការសង្ស័យរបស់មជ្ឈិមដូច្នេះមានការយកចិត្តទុកដាក់ក្នុងការវាយមុខបោះសម្អាតដោយសារមានសមមិត្តផាតដែលនួនជានិយាយអំពីការបាត់បង់នៅខ្សែអត្តមួយក៏ថាវាជាឧបតហេតុមួយដែលវាថាជាកំហុសមួយដែលនាំឲ្យមានការបោះសម្អាតនិងសម្លាប់ចោល ខ្ញុំ មាន យោង ជាក់លាក់ ទេ ក៏ ប៉ុន្តែ យើង ដឹង ហើយ ថា នៅ ភូមិភាគ ហ្នឹង ក៏ មាន ការ ប្រយុទ្ធ គ្នា ដែរ អញ្ចឹង តើ ខ្ញុំ និយាយ អញ្ចឹង អាច ត្រឹម ត្រូវ ទេ Yes ចា គឺ ត្រឹម ត្រូវ ហើយ ខ្ញុំ អភ័យ ទោស ផង ខ្ញុំ កំពុង គិត គឺ ថា ភូមិភាគ បូព៌ា ជា ភូមិភាគ មួយ ដែល ប្រសើរ នៅ មាន ដែល យើង មាន ផុសតាង បង្ហាញ ថា មិន មែន ពាក់ព័ន្ធ ទៅ នឹង ធនធាន មនុស្ស ឬ ក៏ អំណាច នោះ ទេ គឺវាពិបាកណាស់កាលណានិយាយអំពីបញ្ហាធនធានពិបាកនឹងទទួលបានណាហើយភូមិភាគបូព៌ានេះខ្ញុំជឿថាវាមានបញ្ហាពាក់ព័ន្ធទៅនឹងរឿងគោលនយោបាយនេះគឺនិយាយពីថាតើយើងប្រព្រឹត្តមកលើប្រជាជនយ៉ាងដូចម្ដេចដូចម្ដេចអានឹងនិយាយភូមិភាគមួយមួយមិនដឹងថាតើភូមិភាគនីមួយៗយកចិត្តទុកដាក់ប៉ុន្មានចំពោះគោលនយោបាយនេះទេ ការផ្ទុះឡើងនៅភូមិភាគបូព៌ាគឺការរត់គេចខ្លួនកម្មាភិបាលមួយចំនួនចូលទៅក្នុងប្រទេសវៀតណាមមុនពេលវៀតណាមឈ្លានពានចូលមកកម្ពុជាពាក់ព័ន្ធនឹងការលុកលុយរបស់វៀតណាមនឹងអ្វីដែលកើតឡើងនាពេលក្រោយមកនោះ លោកស្រីបានបញ្ជាក់នៅក្នុងសភៅហើយអញ្ចឹងខ្ញុំចង់យោងទៅឃ្លាមួយនៅក្នុងសភៅរបស់លោកស្រីគឺឯកសារ 320 ដដែលរៀនជាភាសាបារាំង
son son pramoi roi sam sa son son mapai bay pai sa moi sai sa chia bây giờ khám ái xôn xôn pi bay pi pram pram pi mùi lực xây ạ thà thịt bay tờ lời ca lục lùi ra bảo Việt Nam chô mà Campuchia tới cứ Việt Nam ban khai từ chia là bấy đại ban bản trẻ tha không biết là vậy miền làm lại chieng sợi phep nâng ai cái phep nốt tê cứ từ cái trong ban bản tê này tăng bị rộp tổ sự vật mà hơi đại miền ca cho sân thị sân nhà sân tập phep ở riêng Hà Nội nâng là tha bảy ban đại ban đã bản tốc nơi Campuchia Việt Nam cứ cướp cướp ngang điều chân tầng mùi xong mình chọc cả đó sau thấy lấy nước khi trong ấy miền ca bề thiệp bề vây đại lục xây nơi dây nơi không sụp phứ hay nâng vây đại lục xây ban cắt xung qua khơi nơi sầm nô nơi bề đại lục xây ban chụp bờ bờ rồi cả chụp mây đặc nam môi chấm nón nọ khi miền ca phây khai cho nông ca lệp tập bạc Campuchia đào Việt Nam cứ đã Campuchia nơi chia ra nóp nơi trên này không sụp phứ nấy cứ việc trời khăn nha tên nâng à vây đại lục xây bán xa lời mà sao mình chỉ mùi nâng lục mê thư vi cục bế đôi chả vây đại chân nâng xâm đại diện nụ bàn dây chân cứ tham biên cô bầm đón mạo trọng liệp tập bạc cầm chiến nâng tỏ rộp tu sự bọt mà hơi hình chân hình chân của dân kịch thà ta chùm nạch ní vì dàng mạch đá lục xây. Oh yes they do. គឺវាជាសោកនាដកម្មមួយនៅដើមដំបងនៃសង្គ្រាមវៀតណាមបានវាប្រយុទ្ធជួយដល់ខ្មែរក្រហមដើម្បីគេជួយប្រយុទ្ធគ្នាប្រមូលកម្លាំងជាមួយគ្នាហើយនៅពេលដែលខាងទីក្រុងវ៉ាស៊ីនតោនសម្រេចដកទ័ពទៅគឺថាខ្មែរក្រហមបានគ្រប់គ្រងទូតត្រាតែម្ដង ខ្មែរក្រហមភ័យខ្លាចថាវៀតណាមអាចធ្វើការលុបប្រយុទ្ធមកលើខ្លួនមានសង្គ្រាមនៅតាមព្រំដែនជាមួយវៀតណាមមានការវាយលុកចូលដកថយខ្ញុំគិតថាខ្មែរក្រហមមេដឹកនាំកម្ពុជាប្រជាធិបតេយ្យគឺចូលរួមពាក់ព័ន្ធក្នុងបាយចំហាយនេះគឺ កាលណាយើងនិយាយអំពីការយើងដើរនៅតាមដងផ្លូវមានការពេកខ្លាចណាមួយមេខ្មែរក្រហមខ្លាចវៀតណាមរបៀបមិនចឹងដែរដូចខ្ញុំបានសរសេរនៅក្នុងសៀវភៅហើយមេខ្មែរក្រហមគឺថាដើរទៅចូលទៅក្នុងបញ្ហានឹងតែម្ដងហើយបញ្ហាការនៃការពិភាក្សាគ្នាចរចាគ្នាកាន់តែអាក្រក់ទៅអាក្រក់ទៅហើយគេធ្វើការបន្ទោសស្រីបន្ទោសទៅលើវៀតណាម มันมีประปอนจิตติศาสนาเทศบสนาจะยังมีตลาการโยเทียนเป็นนั่งยังเคยใหญ่ตามมีนพอต่างแบบน่าได้บางอาญาเคยท้าเพี้ยกีมุยน่าได้จะเนี่ยประพฤติกรรมหอกยังกึศทานเนี่ยโดยฉะนั้นกึศคืนท้าเนี่ยนี่คือเชื่อเวียดนามเนี่ยนี่คือเชื่อเวียดนามเนี่ยนี่จอบเปียปอนจิตมุยเวียดนามจังมันมีความปฏิจจารักษาบรรณาการเทศผู้เป็นมีตลาการพองโดยฉะนั้นเวียจีเรื่องศอกในตะกามุยกุยสไต ខ្ញុំយល់អំពីយោបល់របស់លោកស្រីជាពិសេសពាក់ព័ន្ធនឹងបញ្ហាព្រំដែនគឺថាកម្ពុជាបានដកថយបានជាអ្នកនាំអាតហើយយើងមានកំណត់ហេតុរបស់កិច្ចប្រជុំគណៈអចិន្ត្រៃយ៍ដែលថាស្ថានភាពនោះវាមិននៅនឹងទេហើយវាមានសង្គ្រាមលោកស្រីអាចបញ្ជាក់ពីចំណុចនេះបានទេ. ចានិយាយពីខ្សែបន្ទាត់ប្រេវីយេកម្ពុជានិយាយថាមិនចរចារឿងបញ្ហាខ្សែបន្ទាត់ប្រេវីយេនោះទេ
Bản thân kềm nâng mình mến đời xa thì ba nhà ha sai bản toàn bề với dây nút tê vì chỉ rừng mũi xây tàu thực hiện. Je voudrais que nous mettions dans ce rang clé pour jouer cette nuit dans le concert de la balle au soleil. ตําบัวบ่นร้อยสามสิบประมวยคือนิยายอัมพีกรอยการลุกปีกรอยการลุกเลยอินติ้งเชียร์ภาษาบารังคือโซนโซนประมวยใบประมวยประมวยประมใบบุญเชียร์ภาษาอังกฤษ Sơn sơn, bì bay pram bay, pram bay mùi buôn. Chịp xa khmer, sơn sơn, bì bay bì, pram, pram bì bay. សូមអភ័យទោសខ្ញុំច្រឡំអឺអិនជាភាសាអង់គ្លេសគឺទំព័រ 403 Hai chong chnam chat sap bumbun robob ni trai bongkham chat thveu kamnai tumrung setakach ai min lakana srey doy bambat chao tang srong neu damnao chpuo teu sangkum niyom da damrai oi thveu neu nitia khat radai radai chnam 78 dambei riep cham thveu sangkream kon chau robob vietnam che chraen ban te chuop chum khnie neu knong chua kong top muoy da tok yak chieng ke neu piphop lok prakop da atra knong ka pkut pkong aha mon krup kruan neu chngue ku oi phai khlaich ក៏ប៉ុន្តែវៀតណាមទទួលរងទុកលំបាកកាន់តែខ្លាំងកាលណាពួកមេដឹកនាំរបស់ខ្លួនកាន់តែត្រូវញ៉ាំងឲ្យជឿថាប្រទេសកម្ពុជាត្រូវតែស្ថិតនៅក្រោមចំណុះគេការនោះទោះជាអបប្រមាណក៏ដោយការធ្វើពលិកម្មគឺមានធំធេងណាស់រួចមកហើយដើម្បីឲ្យពួកវៀតណាមគ្រងកិត្តិការដកថយត្រឡប់ទៅវិញសូមបញ្ចប់ការដកស្រង់ក៏ខ្ញុំសូមឲ្យលោកស្រីពិនិត្យមើលហើយខ្ញុំនឹងសួរលោកស្រីនៅសំណួរមួយចំនួនពាក់ព័ន្ធនឹងចំណុចនេះ Look, chẳng khi nhom ăn ở bên mình hái ta lục xoay miên mà tè với từ phần đào chun khi nhom thế. You had enough. Dừng miên chấm đất thay thế là cần cào mình tết. Mua in. Và cái ở bên mình khi nhom ở ban là thay mà kia tiệt. Cơ bản tại khi nào đây khi nào bỏ bom lược thì pin ấy cứ miên cào và thay chấm bột khi nhom ăn miên và thay mấy tết khi nhom ăn tam giờ phơi nương tê. គឺខ្ញុំធ្វើនេះគឺលោកស្រីម៉ារីជីរ៉ូហើយនិងលោកចៅក្រមលាវែងក៏គាត់មានដែរសភៅនឹងអញ្ចឹងប្រហែលជាការបោះពុំនឹងវាអាចខុសគ្នាហើយបានជាមានលោកស្រីថាខ្ញុំបន្ថែមអីអញ្ចឹងនោះអញ្ចឹងខ្ញុំអានចេញពីសភៅបោះពុំលើកទី2នៃឯកសាររបស់លោកស្រីអញ្ចឹងលោកស្រីអត់មានចងចាំឬក៏នឹកឃើញអីទេត្រង់ចំណុចនេះ ខ្ញុំអានជាមួយគ្នាដែរគឺថាវាមិនមានបញ្ហាអ្វីនោះទេគឺថាអ្វីដែលខ្ញុំសរសេរគឺវាត្រឹមត្រូវនេះគឺជាអ្វីដែលខ្ញុំបានសរសេរដូចបានសរសេរអញ្ចឹងខ្ញុំចង់អានសម្រងមួយទៀតហើយនឹងសួរសំណួរលោកស្រីពាក់ព័ន្ធទៅនឹងទិដ្ឋភាពទូទៅនៃឃ្លាប្រយោគនោះខ្ញុំសូមចាប់ដើមដោយសំណួរទី1 លោកបានលើកឡើងអំពីសេចក្តីលោកស្រីបានលើកឡើងអំពីសេចក្តីសន្និដ្ឋានពាក់ព័ន្ធទៅនឹងរបបបច្ចុប្បន្នដែលគ្រប់គ្រងដោយវៀតណាមបន្ទាប់មកទៀតនៅក្នុងសភុបោះពុំលើកទី2នេះគឺនៅក្នុងឯកសារដដែលគឺ 320 អញ្ចឹងភាសាបារាំង សូនសូន 6 3 8 6 6 7 7
Chipisa Khmer Son Son P. Bay P. Pramui Pram Pram P. A Pram Bay Santo Jumpo Supoda looks like me and no Chipisa Angle Hakim bought Chipisa Hymen Cabot Pride Chipisa Barang no good have been cock near of young as Bapum Timothy P. No. Chúng ta không xong ăn chưa bị sao bà rằng muối muối đầm bầy ao nè bộ prai nó còn bộ prai bàn trâm trời chẳng xong tới tới chưa bị sao ông lê lấy cái nông sena cái vô ní nhưng bà chỉ tới chấp đầm tăng bị đầm bốn cầm cung ní cầm bị chía đặc nôm đây là tây tạng cam bị bà phun phịa bầu phía hay nâng សមាជិកជនជាតិភាគតិចបានប្រមូលផ្ដុំជាបកមួយដែលថាបកបដិវត្តកម្ពុជានេះជាបកពិតប្រកបមួយដែលបង្កើតនៅឆ្នាំ76ពលពតគឺបច្ចៈថាសង្គ្រាមនោះវាកើតតាំងពីរឿងដល់ឆ្នាំ75ពលពតបានពីពណ៌នាទុកដូចជាការភ័ន្តច្រឡំមួយដែលអំពើក្រឹតផ្សេងៗមិនរកលតាំងពីឆ្នាំ75 ក្នុងសកម្មភាពដែលមានក្រុងទុកជាមុននេះអង្គការក្រឹតធំបំផុតរបស់រដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យគឺការទម្លាក់កំហុសទៅលើសមាជិកមួយចំនួនរបស់បកដូចជាលោកហ៊ុនសែនរដ្ឋមន្ត្រីការបរទេសជាដើមដែលបានប្រកាសប្រាប់ខ្ញុំថានៅភ្នំពេញកាលពីឆ្នាំ81ឥឡូវនេះគាត់ជានាយករដ្ឋមន្ត្រីហើយដូច្នេះហើយបានជាគ្មានការលុបបំបាត់លក្ខណៈផ្ដាច់ការនៃលទ្ធិស្តាលីននិយមនិងលទ្ធិណាស៊ីនិយមនៅប្រទេសកម្ពុជាតាំងពីមានការលុកលុយ
างสำคัญจำพวกการสำหรับประชาชนในไอ้นี่คือพลเพิดนางเอียงสรีปะกุมมันนี่ได้เนี่ยตั้งปีดักน้อมตะบานบางฮันท่าเจียนเนี่ยจนรองกรุ๊ปมันเนี่ยมันเหมือนจะเปิดจะเคลื่อนสำหรับประชาชนไอ้เตตันตมหลังนู้ปะกุมนี้ได้กำปองประโยชน์ต่อสู้กล่าวมันเชียร์บาปเปิดบานระซาเพียบมันจะบาล้อได้สัตว์ในกล่าวได้เอาสัตว์ในสัตว์ไทยเจ็บต่อเตียนได้ใช่ไหมขีมจังไอ้ลูกใส่ปีนัดเมื่อหลังวิ่งเจ็บแท้คือในปีได้ลูกใส่ชลายแต่หนังเมื่อวีกบเป้การน้องเป็นเลือกล่างของปีชั่วลูกให้สำรันให้หนังสำดัดหุ่นแสนยังทำลูกใส่ทำเหม็นเฉียดใจตาขมายกับหอมได้ปวดกอดจะจนโรงเกลียววินเต้ได้รถกิจจันปีกาเบาสมอาจังบัสันจะยมจุลเข้าสมลูกใส่กายดำหรือสมนัวตีมวยระบักยมคือท่าในจะรับชั้นนำจัดสปรัมจัดสปมบุญมุ่นหลังโจตะคางเวียดนามเนาะปุ่ถ้าปุ่กวาดเมียนมุกเงี้ยในขนมขมายกระหอมเพียงจังดังทาตาลูกใส่ยดยดยดเคยทับปุ่กวาดเจียตะขมายกระหอมได้ปุ่กำปองการอำนาจไปจะบ้านหรือก็ลูกใส่เธอการบังใจข้อพินิจำลายขยมกระทาปุ่กเจียตะตะขมายกระหอมปันใต้ลูกใส่ไปจะจำข้อให้ท่าสหกรณ์บานเยธาขมายกระห้องกัมพูชีประเทศไทยแต่บานกิบโดรมล้มโดยซาแต่สำดัดฮอนเซนในสำดัดเชียซิมคือเชียขมายกระห้องกับปัตปกวัตเชียอัตเตตะคือเชียดอนาเซได้บานจมรุ่งอเมริกาเฉลี่ยเปลี่ยนได้เวียดนามดิฉันนักยมกฤษากอดกรอนแต่เชียภายในมวยเซนได้ปนกอดกรอนแต่เชียจวบจูมุกในกาโจลดิฉันให้ปัตย์มันมีจังหวะอะไรได้ปกติคือจิตใจตะสมัยตะเกียบชนได้เจนบอกปลายบอกขยำการบีมันมากเกินจิตภายในในระบบขมายกระห้องได้นะครับทุกท่านบ้านเชิงพายขยำจุลเขาห้อยเชิงเชิงสมองคนอย่างพวกการฉลาดเป็นเจ้าระบบสไลมาจับตรองจำหนักนี้ลูกสไลในจมพัวมกอังจมดมจมเรียนนี่จีเนี่ยจุ่มเน้นหนังสะใสในองค์แห่งลูกใสบานเลือกลางในขนมกรอบคันในกาสลายเชียวในกาปลาปลาโดปอดเมียนคณีจุ่มมวยหนังมนุษย์มวยจุ่มนวลโดยเจ้าเฮดเดอร์แคนนันชันเลอร์เจดามแต่ลูกใสทุกกาใบใจเขาคณีได้ระเวียงกางีระบานเนี่ย
I'm a journalist. ខ្ញុំជាអ្នកសារព័ត៌មានមិនមែនជាអ្នកសិក្សាស្រាវជ្រាវនោះទេ កថាលោកស្រីធ្វើការងារជាអ្នកកសែតមិនមែនជាការងារជាអ្នកស្រាវជ្រាវទេនៅក្នុងក្របខណ្ឌនៃការសរសេរសុភៅនៅពេលដែលសង្គ្រាមរត់ទៅនេះ មួយសម្រាប់ឆ្នាំ 70 គឺឯកសារ 232/1.1.5 ចម្លើយខ្ញុំមិនប្រកាសទេខ្ញុំភ្ញាក់ផ្អើលដែលខ្ញុំបានអានប៉ុន្តែខ្ញុំមិនដឹងថាគេសរសេរនៅពេលណាហើយគេបោះពុំនៅពេលណានោះទេខ្ញុំដឹងថាដេវីតឆេនឡឺគាត់សរសេរអត្ថបទផ្សេងៗគ្នាជាច្រើនដោយមិនឲ្យស្នើមិនឲ្យគេប្រើប្រាស់សភុរបស់ខ្ញុំដោយសារមិនមែនជាលក្ខណៈសិក្សាស្រាវជ្រាវប៉ុន្តែខ្ញុំមិនប្រកាសអំពីចំណុចមួយនេះទេខ្ញុំឆ្ងល់ថាហេតុអ្វីថាតើវាគ្រាន់តែជាបតិចារឹកឬក៏ជាសភុ
ក៏អត់មានផ្ដល់ឲ្យខ្ញុំទេ He was very popular. Got Jimano, which mean, which in a hack him chingalta tata at the banana at the bath, put the common put, can you come on the chunk like that at the banana give up boom the pilna, the tiger liner? Mon équipe, toujours. Grom, can you? China issue. And do China issue some of it or some kind, right? Good nation upon the moral pipes of Promoy. Good Bapum, Nakanong Sapo and Mian Nong. Good Mian Kari Kun, the Levitisa, the Ballock Stray in Chang, Banjak Yum Su was no. Nung pet upon the Nung Sajivat Jinet Sapa, the Mian Rabalok Stray, and then tip the Nung Sajivat Jinet, sculpture like Nats Rachel, you know. We add the Mian Tisha, Chubahlona, and Punats Rachel, and sculpture like Jung Kim Jong Dung Hatta, Ricari Kunung, some Kante, at about Rikun about David Chandler Nung. You may at about Chubahlo, the Mian Kar, Rikun, the superb Balok Straining. គឺអិនជាភាសាបារាំងគឺ 00 កាបោះពុំនោះមិនសូវត្រឹមត្រូវទេគឺពាក់ព័ន្ធនឹងផ្នែកប្រវត្តិសាស្ត្រនោះវា
ការដឹងឮរបស់ខ្ញុំនោះគឺថាបើតាមការខ្ញុំយល់ដឹងនោះកាលមានកំហុសដូច្នេះវាបង្ហាញឲ្យឃើញមានកំហុសហើយ Michael Vickery ក៏បានលើកឡើងជាច្រើនលើកច្រើនសារដោយយោងទៅលើទំព័រ109 110លក្ខនឹងលក្ខជាពិសេសអេលីសាបេត Baker នោះក៏ព្យាយាមសរសេរសម្រាប់វៀងចុះវៀងឡើងចឹងហើយខ្ញុំចង់សួរលោកស្រីថាដល់លោកស្រីធ្វើការបែងចែកទេរវាងការងារស្រាវជ្រាវថ្នាក់សាកលវិទ្យាល័យហើយនឹងការងារដែលសរសេរដោយអ្នកកាសែតមួយនោះអញ្ចឹងសូមឲ្យលោកស្រីបន្ថែមពាក់ព័ន្ធនឹងចំណុចនឹងហើយបើសិនជាលោកស្រីបន្ថែមហើយខ្ញុំបញ្ចប់ការសួរសំណួរហើយហើយបន្ទាប់មកខ្ញុំបង្កលវេទិកាជូនលោកមេធាវីគង់សំអិនដើម្បីឲ្យគាត់សួរបន្តសូមលោកស្រីឆ្លើយចម្លើយខ្ញុំមានបញ្ហាមួយចំនួនដែលខ្ញុំចង់និយាយវាមិនមែនជារឿងចម្លើយនោះទេតែថានេះជាសិស្សល្អប៉ុន្តែគាត់ជាអ្នកសិក្សាស្រាវជ្រាវគឺជាអ្នកដែលមានបែបបទរឿងចាស់បន្តិចហើយចំណាយចំពោះគឺថាគាត់មិនមានបញ្ហាទាំងអស់នោះទេប៉ុន្តែនិយាយឲ្យត្រង់ទៅគាត់អត់មានលទ្ធភាពទទួលបានប្រភពចម្បងដូចដែលខ្ញុំបានធ្វើនោះទេដូច្នេះខ្ញុំគិតថាអ្វីដែលគាត់បានជ្រើសរើសហ្នឹងគាត់ជ្រើសរើសនៅលើសភៅតែមួយចំណុចប្រហែលចំណុចប៉ះសិនបើគាត់ចង់និយាយទាំងអស់គឺថាវាជាការល្អសភៅអំពីបដិវត្តកម្ពុជាដូច្នេះយើងគួរតែមើលអំពីសភៅទាំងអស់នេះហើយជាសភៅដែលល្អសំខាន់មួយប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំពេញចិត្តជាមួយនឹងការដែលគេប្រើប្រាស់សភៅរបស់គាត់នៅក្នុងសាកលវិទ្យាល័យក៏ដូចជានៅក្នុងការសិក្សាស្រាវជ្រាវខ្ញុំស្នើសុំដល់លោកស្រីថាបើសិនបើលោកស្រីគិតថា David Chandler អាចបន្តបែបនេះខ្ញុំគិតថាវាជាការល្អដែលលោកស្រីអាចពិភាក្សាជាមួយ David Chandler បានអានេះគឺជាគំនិតរបស់ខ្ញុំហើយខ្ញុំសូមកត់សម្គាល់ថាខ្ញុំជាស្ត្រីតែមួយគត់គឺអ្នកសាព័ត៌មានស្ត្រីតែមួយគត់ដែលបានធ្វើការងារនេះសូមអរគុណចំពោះការឆ្លើយបញ្ជាក់ខ្ញុំបញ្ចប់ការសួរសំណួរឲ្យលោកប្រធានបាទអរគុណឥឡូវនេះដល់ពេលសម្រាប់ហើយសម្រាប់ប្រកាសសម្រាប់ចាប់ពីពេលនេះទៅរហូតដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលតុលាការត្រួតពិនិត្យផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់ប្រាក់ស្័យនិងអ្នកជំនាញដល់អ្នកជំនាញរូបនេះនៅក្នុងឡុងពេលជួបសម្រាប់និងឲ្យអញ្ជើញគាត់ត្រឡប់មកកាន់កន្លែងផ្ដល់សកម្មភាពនៅក្នុងបន្ទប់សម្រាប់ការនេះវិញនៅវេលាម៉ោង3សម្រាប់ចុះសូមចេញក្រោកចោល